Hey guy សួស្តីfollower ខ្ញុំទាំងអស់គ្នានៅក្នុង page របស់ខ្ញុំហើយសម្រាប់អ្នកតាន់ follow ចាំជួយ follow ផងពេលដែលឃើញវីដេអូ ឥឡូវ target ធំរបស់ខ្ញុំគឺបានរកឃើញហើយខ្ញុំនឹងបញ្យល់ថារវាងពស់ពភ្លាក់ហើយនិងសកាចាស់វាខុសគ្នាបែបម៉េចតោះឥឡូវខ្ញុំនឹងរកកន្លែងមួយដែលសមរម្យដើម្បីថតវីដេអូឲ្យច្បាស់ហើយខ្ញុំនឹង explain ឲ្យលម្អិតតែម្ដងអំពីពភ្លាក់ហើយនិងសកាចាស់តើវាខុសគ្នានឹងចំណុចណាខ្លះហើយរូបរាងវាបែបម៉េចអូខេ let's see បងប្អូនឥឡូវពស់នៅស្ងៀមហើយគឺងាយស្រួលថតវីដេអូមែនតើខ្ញុំសង្ឃឹមថាវាអត់មូលទេប្រភេទពស់នៅខាងមុខនេះគឺយើងហៅថាពភ្លាក់ណាគឺពភ្លាក់ខុសពីសកាចាស់ឆ្ងាយខ្លាំងមែនតើឥឡូវខ្ញុំនិយាយពភ្លាក់មុនពភ្លាក់មានរូបរាងក្បាលវាគឺត្រីកោណហើយស្រួចខ្លាំងហើយភ្នែករបស់វាគឺមានឆ្នូតខ្មៅកដាលពីលើមកក្រោមហើយក្របភ្នែកវាពណ៌រាងសប្រផេះហើយយើងមើលទៅលើបង្កងខ្លួនវាយើងមើលទៅលើកាឡាខ្លួនម្ដងខ្លួនគឺមានលក្ខណៈកាឡារបស់វាគឺមានត្រីកោណទាំងអស់ណាកាឡារបស់វាគឺត្រីកោណទាំងអស់ហើយត្រីកោណនីមួយគឺអាត្រីកោណស្រួចខាងលើគឺចាក់ចំមុខពីមុខគ្នាប៉ុន្តែនៅចំកន្លែងខ្លះគឺអត់ចំពីមុខទេវាប្រឆិតគ្នាបន្តិចឬក៏ឆ្ងាយពីគ្នាបន្តិចទេយើងអាចមើលទៅលើកាឡានឹងបានខ្ញុំព្យាយាមដើរយឺតជំវិញកុំឲ្យពស់វាផ្អើលខ្លាំងពេកហើយខ្ញុំបញ្ជាក់ពស់នេះពឹសវាគឺខ្លាំងមែនតើពឹសវាគឺអាចបង្កឲ្យស្លាប់បានសម្រាប់ពភ្លាក់គឺអាចបង្កឲ្យស្លាប់បានហើយយើងមើលទៅលើកតុយរបស់វារៀងកម្ៅហើយបងប្អូនតែងតែច្រឡំថាគាត់មិនច្រឡំទេគាត់តែងតែនិយាយថាយើងមានពភ្លាក់ភ្លើងពភ្លាក់ដំរីអញ្ចឹងឈ្មោះពីរហ្នឹងគឺមិនមែនជាឈ្មោះដែលយើងអាចហៅវាទេដោយសារតែស្រុកខ្មែរយើងពភ្លាក់គឺមានតែពភ្លាក់ទេវាអត់មានពភ្លាក់ភ្លើងឬពភ្លាក់ដំរីទេដែលបងប្អូនគាត់ឃើញវាខ្លះឃើញវាពណ៌ក្រហមកាឈូករាងកម្ៅហើយកតុយពណ៌លឿងអញ្ចឹងគាត់តែងតែនិយាយថាឈ្មោះនេះឈ្មោះនោះចឹងខ្ញុំសូមបញ្ជាក់ការរៀនពីសត្វពស់គឺយើងនឹងមានរៀនច្រើនទៀតយើងទៅរៀនពីការបំលែងពណ៌របស់វាមូលហេតុអ្វីហើយមួយទៀតនៅពេលដែលវាទូចផ្ទៃកាឡារបស់វាបែបនេះហើយអ្វីបានជាវាធំបានជាវាដូរកាឡាទៅជាបែបនោះវិញអញ្ចឹងគឺនៅមានវីដេអូដែលត្រូវបញ្យល់ឲ្យច្រើនឲ្យកោះក្បាយទៀតអំពីសត្វពស់ហើយមិនមែនតែខ្ញុំផុសពីពស់មួយគឺអស់ពស់ដែលត្រូវរៀនទេប្រភេទពស់ខ្លះឧទាហរណ៍ដូចជាពស់អង្កាច់មាសគឺវាមាន3ទៅ4ក្បាលហើយ3ទៅ4ប្រភេទផ្សេងទៀតបើតែវានៅក្នុងពូជអង្កាច់មាសមែនអញ្ចឹងយើងត្រូវការធ្វើវីដេអូឲ្យតែចាប់បានពស់មួយណាគឺខ្ញុំតែធ្វើវីដេអូមិនថាពស់ហ្នឹងជាពូជអណ្ដែតឬក៏អីទេគឺខ្ញុំតែធ្វើវីដេអូឲ្យច្បាស់ហើយខ្ញុំនឹងនិយាយពីព័ត៌មានវាច្បាស់ទៅជូនបងប្អូនឧទាហរណ៍ដូចជាពស់ពភ្លាក់នៅខាងមុខនេះតែបងប្អូននឹងរងចាំយូរខ្លាំងមែនទែនដើម្បីឃើញខ្ញុំផុសវីដេអូអំពីពស់ពភ្លាក់និងសកាចាស់ខុសគ្នាបែបម៉េចឥឡូវបងប្អូនអាចមើលបានគឺពភ្លាក់គឺបែបនេះខ្ញុំអត់ហ៊ានទៅជិតទេដោយសារតែពស់នេះគឺការចឹករបស់វាគឺលឿនមែនទែនហើយពឹសវាគឺខ្លាំងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺអាចបង្កឲ្យស្លាប់បានអញ្ចឹងខ្ញុំព្យាយាមថតវីដេអូហើយចម្ងាយគឺត្រូវតែធានាថាវាអាចមានសុវត្ថិភាពអញ្ចឹងបងប្អូនមើលទៅខ្ញុំនឹងដាក់រូបនៅក្នុងវីដេអូនេះពីលើហើយខ្ញុំនឹងឲ្យពេល10វិនាទីដើម្បីមើលថាតើពស់សកាចាស់ហើយនិងពភ្លាក់ខុសគ្នាបែបម៉េចតោះឥឡូវចាប់ផ្ដើមមើលអូខេឥឡូវ10វិនាទីបានកន្លងផុតហើយបងប្អូនចាំបានណាសកាចាស់គឺវាមានរូបរាងមូលហើយមិនសូវជាវែងប៉ុន្មានទេគឺខ្លីជាង1ម៉ែត្រហើយវាមានរូបរាងមូលហើយកាឡារបស់វានៅលើខ្នងគឺវងមូលក្បាលរបស់វាបើតាប្រភេទពួកwiper យើងនិយាយភាសាខ្មែរនឹងនិយាយមិនដែរប្រភេទពួក wiper គឺក្បាលរបស់វាតែងតែមានរូបរាងត្រីកោណបើតាពេលខ្លះត្រីកោណប៉ុន្តែវាមិនស្រួចខ្លាំង
ហើយដូចប្រផ្លាក់ទេប្រផ្លាក់ជាប្រភេទត្រីកោណតែត្រីកោណគឺចំតួតែម្ដងសម្រាប់ក្បាលវាគឺស្រួចខ្លាំងមែនតើខ្ញុំស៊ូមឲ្យមើលប្រហែលជាបាច់ color បន្តិចចឹងអាចមើលទៅគឺក្បាលរបស់វាគឺស្រួចខ្លាំងយកតែម្ដងដូចនឹងកាឡាខ្លួនរបស់វាដែរហើយប្រភេទពួក Viper ខ្លះវានៅតែរក្សាទ្រង់ទ្រាយរបស់វាគឺក្បាលត្រីកោណក៏ប៉ុន្តែខ្លះគឺវាអត់សូវជាស្រួចទេគឺនឹងទាលមុខហើយខ្ញុំបញ្ជាក់មួយទៀតប្រផ្លាក់នេះគឺជាប្រភេទឈ្មោលជាប្រផ្លាក់ឈ្មោលអញ្ចឹងមូលហេតុអីបាទខ្ញុំហៅថាឈ្មោលដោយសារតែយើងមើលទៅលើទី1អញ្ចាមរបស់វាគឺវែងហើយច្រមុះរបស់វាគឺវែងខ្លាំងជាងញីសម្រាប់ប្រផ្លាក់ញីគឺច្រមុះរបស់វាគឺទាលខ្លាំងមែនទែនហើយអត់មានក្បាលយើងនិយាយពីកលៈក្បាលវាមកដល់ខ្ទង់ច្រមុះគឺខ្លីប៉ុន្តែនេះគឺវែងហើយមួយទៀតយើងរាប់ទៅលើកាឡានៅក្រោមអត់នៅពីលើមាត់វាថាកាឡាកង់នៅលើមាត់វាយើងអាចបញ្ជាក់បានថាឈ្មោលឬក៏ញីដោយសារតែខ្ញុំមានរូបភាពគេបញ្ជាក់ច្បាស់ពីញីនិងឈ្មោលអញ្ចឹងខ្ញុំ take time ខ្លាំងមែនទែនសម្រាប់ការសិក្សាទៅលើប្រភេទញីឈ្មោលទៅលើសត្វពស់ដែរសារតែវាពិបាកខ្លាំងហើយអញ្ចឹងបងប្អូនអាចស្គាល់ហើយប្រផ្លាក់គឺមានរូបរាងបែបហ្នឹងហើយបើសិនជាឃើញវាក៏កុំវាយវាដែរយើងព្យាយាមដើរចេញឲ្យឆ្ងាយទៅដើម្បីជាសុវត្ថិភាពទាំងអស់គ្នាព្រោះបងប្អូននឹងស្គាល់ហើយប្រផ្លាក់គឺជាពស់ដែលមានពឹសខ្លាំងនៅស្រុកខ្មែរយើងគឺអាចបង្កឲ្យស្លាប់បានសម្រាប់ពឹសប្រផ្លាក់ឥឡូវខ្ញុំដាក់គុណ3អញ្ចឹងវាបែក color តិចពេលយប់ខ្ញុំបាក់ថតអូខេអញ្ចឹងសម្រាប់វីដេអូពស់ប្រផ្លាក់គឺមានប៉ុណ្ណឹងហើយអរគុណច្រើនមែនទែនសម្រាប់ follower ដែលគាត់តែនយោចិត្តទុកដាក់ស្ដាប់ក្នុងការពន្យល់របស់ខ្ញុំហើយមួយទៀតកុំភ្លេចជួយ share វីដេអូផងហើយ like ឲ្យបានច្រើនផងសម្រាប់វីដេអូរៀនពីសត្វពស់ហើយនេះជា target ធំខ្លាំងមែនទែនដែលបងប្អូនតន្ទឹងរង់ចាំហើយឲ្យខ្ញុំធ្វើវីដេអូដើម្បី compare ដើម្បីប្រៀបធៀបថាប្រផ្លាក់និងសកាចាស់វាខុសគ្នាបែបម៉េចឥឡូវសង្ឃឹមថាបងប្អូនមើលវីដេអូមួយហ្នឹងបងប្អូននឹងអាចបែងចែកបានណានៅក្នុងវីដេអូមួយហ្នឹងអូខេអញ្ចឹងខ្ញុំនឹងព្យាយាមថតរូបវាដើម្បីផុសចូលទៅក្នុងpage តែម្ដងហើយម្ដងទៀតសម្រាប់ការរៀនពីសត្វពស់ខ្ញុំបញ្ជាក់អញ្ចឹងគឺយើងអត់អាចរៀនតែមួយវីដេអូយើងចេះបានទាំងអស់ទេគឺយើងត្រូវតាមដានហើយជាពិសេសគឺបងប្អូនព្យាយាមតាមដានវីដេអូខ្ញុំទៅខ្ញុំនឹងបញ្យល់មេរៀនបន្ថែមអំពីការបំរែបំរួលទ្រង់ទ្រាយកាឡារបស់វាថាហេតុអ្វីបានជាវាបែបហ្នឹងអូខេអញ្ចឹងខ្ញុំនឹងថតរូបឲ្យស្អាតហើយខ្ញុំនឹងផុសចូលទៅក្នុងpage របស់ខ្ញុំសម្រាប់ពស់សកាចាស់គឺយើងអត់អាចរកឃើញនៅតំបន់ភ្នំបានទេសកាចាស់គឺវាចំណាយពេលរបស់វាទៅនៅតាមវាលស្រែនិងតំបន់ទំនាបតំបន់ដែលទាបហើយមានទឹកដក់រហូតឬក៏ទឹកមិនសូវជាមានទឹកខ្លាំងតែជាតំបន់ដែលត្រជាក់អូខេឥឡូវវីដេអូគឺមានប៉ុណ្ណឹងអរគុណច្រើនហើយចាំជួយ like ហើយ